នៅទីនេះបើថាគេមានចដើយន្តរៀបអាចឲ្យយើងដើរបាននៅក្នុងពលាននឹងបើថាយើងគន់តែឈរលើនឹងទៅវាទៅអូតូម៉ាទិកចឹងបើយើងខ្ជិលដើរព្រោះវាឆ្ងាយពី terminal 1ទៅ terminal 1វាឆ្ងាយដែរអញ្ចឹងយើងដើរឡើងចង់អស់ជើងចុះឥឡូវនេះយើងកំពុងដើរទៅច្រកទ្វារទី42នោះនៅខាងមុខហើយនឹងបន្តដំណើរទៅឡើងយន្តហោះគេឥឡូវចង់បាននឹងមកផ្លូវទៀតខ្ញុំដើរឲ្យវែងបន្តិចដើម្បីថតបានច្រើនឃើញហើយទៅថតរូបហ៎ทำไมนั่งให้จำนึง